ថ្ងៃនេះក្រុមគ្រួសារណែយ៉ានហើយនឹងវណ្ណរឿនណែបានធ្វើដំណើររៀបចំចេញទៅក្រុងភ្នំពេញប្រទេសកម្ពុជាដែលមានគូនសំណាងចៅសំណាងចៅសារីណាចៅលេកហើយចៅលីលីចៅលេកទៅណាចៅលេកចៅលេកចៅលេកទៅណាណែចៅលេកទៅណាអើចៅលេកណែអូចៅលេកសบายហើយអូចៅលេកលយអូសបាយឆាឆាចាន់ទៅប៉ាប៉ាប៉ាលោកលៃ real traveler យ៉ាលោកលៃ real traveler វ៉ាវណៃជួនដំណើរសតើលោកតាលោកតាមកជួនដំណើរខែ8ទេអេចខែ8អើលីលីក៏ទៅដែរអូលីលីមកមកឡលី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 អើបាយបាយទៀតលីលីជប់មកខែ8ដើមខែចុងខែថ្ងៃ10ថ្ងៃ13មកវិញណានៅរុកបសនេះនៅក្រៅនេះនៅខ្មែរ Next month ហើយណា August Yeah ចេញដំណើរហើយចេញដំណើរឡើងឡានណែយ៉ាងហើយវណ្ណរឿនចេញដំណើរឡើងឡានសម្លឹងមើលផ្ទះបន្តិចឡើងរថយន្តអេផតហើយដល់មកហើយមកមកតែឲ្យទីឡានហ្នឹងចាំចាំកណ្ដាលមកពីក្រោយម៉ាក់យកប៉ាសពតយកអស់ហ្នឹងណែឆែកឲ្យឆែកឲ្យគ្រប់គ្នាហីគេមកមកទៅតែយកតែតើណាសំណាងគាត់ដំណើរទៅណាចៅចៅអូចៅទៅណាណាចៅចៅសារណាចៅលេកទៅណាចៅលេកទៅណាចៅលេកចៅលេកទៅណាណាហ៎អូទៅស្រុកម៉ែសាណែទៅណាមើលញឹមមួយញឹមមួយណែសាច់មើលញឹមមួយណែស្មៃណែស្មៃយេអូមើលណែអេវ៉ាន់ច្រើនអេវ៉ាន់ទៅស្រុកម៉ែយ៉ាងហើយវ៉ាន់រឿនណែ
ូខារីអនគ្រូអនអស់ហើយបែកខារីអនបងម៉ាំគ្រូគ្រូអស់ហើយលីលីទៅធ្វើដំណើរទៅស្រុកខ្មែរសារណានិងអាឡាក់ទៀតអូលីលីណាលីលីថ្ងៃនេះទៅកម្ពុជាណាណាទៅកម្ពុជាអាឡាក់ក៏ទៅកម្ពុជាដែរអូណាណាចេញដំណើរជិះវ៉ៃឆែទៀតណាបាយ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 ឡេកអឺ what's your favorite pleasure give me a pleasure បាទបាយបាយចឹងបានសុខសប្បាយណាណាសុខសប្បាយទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាបាយបាយអឺចឹងបានណាលោកតាទៅវត្តណា